បាទសួស្តីបងប្អូនស្វាគមន៍ថ្មីមកកាន់ Channel សមាគមយុទ្ធកម្ពុជាអញ្ចឹងវីដេអូនេះខ្ញុំនឹងបង្ហាញពាក្យពណ៌នឹងការចាក់ security two step នៅលើទូរស័ព្ទដៃជាមួយនឹង email អញ្ចឹងបងប្អូនចូលទៅកាន់ email app របស់បងប្អូនអ្នកនេះមកហើយយើងចុចកន្លែង icon នេះអូខេចុច icon ហ្នឹងមកតទៅទៀតបងប្អូនចូលទៅកាន់ Google account អូខេតទៅទៀតបងប្អូននឹងទៅ scroll ខាងនេះមកយើងទាញទៅលើកន្លែង securityបាទ security អញ្ចឹងបងប្អូនទីជ្រោមបន្តិចនឹងឃើញពាក្យថា two step verification បាទនេះគឺការចាក់សោពីរជាន់បាទអញ្ចឹងបងប្អូនចុចលើវាមកចុចប៉ាប់មកអញ្ចឹងវានឹងនាំបងប្អូនគ្នាទៅកាន់ Google account line នេះ verify two step ណាអូខេបន្ទាប់ពីចូល line នឹងហើយបងប្អូនទីជ្រោមបន្តិចចុចថាពាក្យថា get start តោះនេះសង្ឃឹមថាចេញដូចខ្ញុំណាបងប្អូនអូខេចុច get startបាទបន្ទាប់ពីចុច get start ហើយវាឲ្យយើងដាក់ password ចូលតើងវាយ password មកអូខេខ្ញុំសូមបិទបន្តិចណាបាទបន្ទាប់ពីបងប្អូននរនាវាយ password ហើយយើងចុចពាក្យថា next តោះនេះយើងវាយ password ហើយណា password យើងចុច next បាទបន្តមកទៀត scroll ចុះក្រោមមួយទៀតនេះអូខេយើង sign in ជាមួយនឹង Samsung Galaxy Note 4 SLTE នឹងកំពុងតែប្រើប្រាស់វាលើទូរស័ព្ទដៃនឹង email នឹងក្នុងទូរស័ព្ទដៃនឹងអញ្ចឹងយើងចុច turn on អូខេ turn on try it now បាទចុចលើវាពាក្យ try it now អញ្ចឹង Google នឹង send នេះបងប្អូនឃើញអត់អញ្ចឹងយើងចុចថាពាក្យថា yes អញ្ចឹងវាមាននីតិកំណត់ណាចុច yesโอเคអញ្ចឹង sign in approve verify to step បានបើកអញ្ចឹងលេខទូរស័ព្ទមួយទៀតវាភ្ជាប់ជាមួយលេខទូរស័ព្ទហើយយើងផ្ញើលេខទូរស័ព្ទនេះក្នុងទូរស័ព្ទដៃយើងហើយលេខទូរស័ព្ទដៃយើងទូរស័ព្ទដៃយើងក៏ប៉ុន log in នឹងហ្មងទាំងអស់មកជុំទាំងអស់តែម្ដងអញ្ចឹងយើងចុចថា send code ដើម្បីយក code មកដាក់កន្លែងនេះដើម្បី verify to step តែម្ដងអញ្ចឹងយើងរងចាំបន្តិចដើម្បី to step ផ្ញើមកបាទនេះយើងយកលេខពីកន្លែង mistake មកច្រើនណាខ្លះអូខេណាចេះនេះណា mistake វាច្រើនពេកអូខេខ្ញុំបិទសិននេះចូលទៅកាន់ mistake អូខេនេះ mistake អញ្ចឹងបងប្អូននេះកត់ណាកត់ mistake នឹងមកគឺ367142បាទអូខេយើងចូលទៅវិញនេះយើងដាក់កន្លែងនេះ367142បាទហើយចុច next ដើម្បី verify បាទ pin verify តោះមកទៀតចុច turn on បាទអញ្ចឹងមានថា security turn two step ត្រូវបាន on ហើយនេះបាទ verify mistakeโอเคបាទយើងបែកមកវិញមកโอเคយើងបែកថយមកវិញបងប្អូននឹងឃើញកន្លែង two step នេះចុចថា on តែម្ដងក៏នេះនេះហើយជារបៀបដាក់ verify two step នៅក្នុងទូរស័ព្ទដៃសង្ឃឹមថាបងប្អូននេះនឹងចេះដាក់ទាំងអស់នេះណាត្រូវតែដាក់ email យើងដើម្បីការពារគេ hack ចេញបានដូចជា channel យើងដូចជា email យើងព័ត៌មានយើងបាទអូខេអញ្ចឹងវីដេអូក្រោយទៀតខ្ញុំនឹងបង្ហាញពាក្យពណ៌នឹងការដាក់ recovery email ថាតើ recovery email មានប្រយោជន៍អ្វីខ្លះបន្ទាប់ពីលេខទូរស័ព្ទដៃបាទអរគុណច្រើន Bye bye Complete click subscribe ណាដើម្បីទទួលបានមេរៀនក្រោយពាក្យពណ៌ recovery email